ดหมกดอลล์บำพัดสำหรับประชาพิจารณ์เพื่ออสบายพลิทลาบำบัดหมกกระห้อมหนึ่งเพื่ออสบายซอพลื้มมารโลจังบ้านสบายหมกซอตุนมัดพลิทลามีสักพิบละอ้อหนึ่งกัดบรรทอยสัญญาณในพิจารณ์วิดีโอนี้คือสำหรับบางคนเอาไว้ในบางคนตระการมีตัวชี้ตายใบตองមានទុកសារធាតុប្រឆាំងអុកស៊ីតកម្មខ្ពស់ដែលអាចជួយដោះស្រាយបញ្ហាផ្ទៃមុខដូចជាមុនមុខក្រហមនិងសញ្ញានៃភាពចាស់ម្សៅអង្ករជួយកាត់បន្ថយសញ្ញានៃភាពចាស់ស្បែកក្រហមស្បែកមុខខ្លាញ់និងធ្វើឲ្យស្បែកមុខសបងប្អូនត្រូវការយ៉ាអ៊ូសាយ៉ាអ៊ូជួយផ្ដល់សំណើមដល់ស្បែកជួយស្បែកភ្លឺថ្លាជួយជំរុញកោសិកាចាស់និងកាត់បន្ថយការរលាកសូមកោច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អមុខរបស់យើងគឺបានរួចរាល់សូមលាបថ្នាំនៅលើផ្ទៃមុខដែលបានលាបស្អាត30 នាទីបន្ទាប់មកម៉ាស្សាថ្នាំរួចលាងទឹកចេញកុំភ្លេចលាបឡេឬប្រេងផ្ដល់សំណើមដល់បងប្អូនប្រជាជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះជារៀងរាល់ថ្ងៃបន្តប្រើរូបមន្តនេះជាប្រចាំនឹងធ្វើឲ្យផ្ទៃមុខរបស់បងប្អូនភ្លឺរលោងកាត់បន្ថយជាតិពណ៌ដែលមាននៅលើស្បែកនិងធ្វើឲ្យស្បែកមុខរបស់បងប្អូនមានសុខភាពល្អខ្ញុំប្រកាសថាបងប្អូននឹងឃើញប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង